តាមអ៊ីនធឺណិត banking តារានៅតែអាចធ្វើចំនួនហើយអាចផ្ញើប្រាក់ទៅម្ដាយរបស់គាត់នៅទីកន្លែងណាក៏បានដោយប្រើប្រាស់ mobile app របស់យើងម្ដាយតារាទទួលបានសារមួយដែលបញ្ជាក់ពីទឹកប្រាក់ទទួលបានហើយគាត់ក៏អាចដាក់ប្រាក់ពីបណ្ដាញទូ ATM របស់យើងមិនថាយប់ឬក៏ថ្ងៃរីឯសំណងវិញគាត់អាចដាក់ប្រាក់ឬក៏បង់ថ្លៃទឹកភ្លើងនិងអ៊ីនធឺណិតនៅទូ cash in 24ម៉ោងរបស់យើងផងដែររហ័សសាមញ្ញនិងសុវត្ថិភាព ABA ធ្វើឲ្យសេវាធនាគារងាយស្រួលនិងឆ្លាតវៃលោកអ្នកអាចទាក់ទងមកកាន់ធនាគារ ABA គ្រប់ពេលវេលាតាមរយៈ